ឈ្ងុយយ៉ាងក៏នឹងដាក់ស្ករ
ទិញខាងប្រុសខ្លួនឯងទៅមកខ្ញុំយកទៅខ្ញុំក៏មិនមកទេបងណាគេលោករៀងលោកតាំងយឺតទៅវិញណាលោកចានទៅបាត់វិញទៅចាំកៅដល់ទៅតាមទៀតណាស់បាយបាយបោក៏ទៅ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 បាយសាំងចំជួយចុចឡើងស្ទែហើយយើងត្រូវចាវិញផង